យ៉ាងហោចណាស់មានមនុស្ស2នាក់បានស្លាប់និង4នាក់បាត់ខ្លួនខណៈព្យុះយ៉ាជីបង្កជាទឹកជំនន់ធ្ងន់ធ្ងរនៅឯភាគខាងជើងប្រទេសថៃឥទ្ធិពលរបស់ព្យុះទីហ្វុងយ៉ាជីបានបង្កឲ្យមានភ្លៀងធ្លាក់ជាបន្តបន្ទាប់ចាប់តាំងពីថ្ងៃទី8ខែកញ្ញាដោយនាំឲ្យមានការជន់លិចភូមិមួយចំនួនស្ថិតនៅក្នុងស្រុកមេសៃខេត្តឈៀងរៃនិងបណ្ដាលឲ្យមានអ្នកស្លាប់2នាក់ហើយអ្នករបួសម្នាក់បាក់ជើងទទួលបានការជួយសង្គ្រោះខណៈមនុស្ស4នាក់ទៀតកំពុងបាត់ខ្លួនប្រជាពលរដ្ឋរងផលប៉ះពាល់ជាច្រើនអ្នកបានបង្ហោះវីដេអូនៅលើប្រព័ន្ធបណ្ដាញសង្គមដោយអំពាវនាវស្វែងរកជំនួយហើយអ្នកស្រុកឯទៀតព្យាយាមកិច្ចពីទឹកដែលកំពុងតែកើនឡើងខណៈអ្នកស្រុកខ្លះក៏បានរាយការណ៍ថាមានមនុស្សចាស់កុមារនិងសត្វចិញ្ចឹមកំពុងជាប់គាំងនៅក្នុងផ្ទះតំបន់ផ្សារសេសៃឡំចយស្ថិតនៅក្បែរស្ពានទន្លេសៃប្រឈមការជន់លិចយ៉ាងធ្ងន់ធ្ងរដោយកម្រិតទឹកលិចក្នុងតំបន់មានកម្ពស់លើសពី1ម៉ែត្រទាំងអ្នកស្រុកនិងអាជ្ញាធរមូលដ្ឋានបានបញ្ជាក់ថាទឹកចំនួនលើកនេះមានសភាពធ្ងន់ធ្ងរជាងលើកមុនហើយតូបលក់ដូរប្រហែល200តូបនៅក្នុងផ្សាររងការជន់លិចលើសពី5ដងទៅហើយនៅឆ្នាំនេះជំវិញផលប៉ះពាល់នៃពេលនេះមន្ត្រីរដ្ឋបាលមូលដ្ឋានមន្ត្រីយោធានិងស្ថាប័នពាក់ព័ន្ធបានរត់រះមនីមនីចុះជួយសង្គ្រោះប្រជាពលរដ្ឋកំពុងរងគ្រោះខណៈក្រុមអ្នកជួយសង្គ្រោះបានប្រញាប់ប្រញាល់ទៅជួយអ្នកដែលជាប់គាំងក្នុងផ្ទះកំពុងលិចទឹកដោយអ្នកជួយសង្គ្រោះមួយចំនួនបានសម្ដែងក្តីភ្ញាក់ផ្អើលចំពោះល្បឿននិងកម្ពស់ទឹកចំនួនដែលកំពុងតែហក់ឡើងយ៉ាងឆាប់រហ័សក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ